ខ្ញុំប្រុសស្អាតចេករូបរាងខ្ញុំរាងកោងពណ៌លឿងទុំភ្លឺថ្លាមុខមាត់ខ្ញុំធំញឹមស្វែងរករាងកាយមាំមួនដូចកីឡាករចរិតលក្ខណៈខ្ញុំជាមនុស្សសុទិដ្ឋនិយមចូលចិត្តលេងសើចនិងចូលចិត្តជួយយកអាសាអ្នកដទៃ ខ្ញុំលោកពូត្រឡាចរូបរាងខ្ញុំខ្លួនធំរាងទ្រវែងពណ៌បៃតងចាស់និងមានម្សៅដូចផ្កាអំបិលជាប់ខ្លួនខ្ញុំមានចិញ្ចើមក្រាស់បែបមនុស្សចាស់ចិត្តល្អច្រមុះធំនិងញឹមតិចខ្ញុំជាមនុស្សនឹងរឹងមាំនិងជាអ្នកផ្ដល់ប្រឹក្សាដល់បន្លែតី ខ្ញុំកញ្ញាលហុងខ្ញុំមានរាងអសរចង្កេះអង្ក្រងស្បែករលោងពណ៌បៃតងលីលឿងខ្ញុំមានភ្នែកធំមានរោមភ្នែកវែងថ្ពាល់ផ្កាឈូកនិងមាត់តូចគួរឲ្យស្រឡាញ់នាងខ្ញុំរួសរាយរហ័សរហួននិងចូលចិត្តរាំលេងខ្ញុំក្មេងប្រុសស្បែកក្តោបខ្ញុំមានរាងមូលខ្លីខ្លួនពោពេញដោយស្រទាប់ស្លឹកខ្ចប់គ្នាចិត្តខ្ញុំមានមុខមូលក្រឡងភ្នែកតូចមានពន្លឺនិងពាក់មួកដែលកាត់ចេញពីស្លឹកកង់របស់ខ្ញុំខ្ញុំជាក្មេងឆ្លាតចូលចិត្តលាក់ខ្លួនព្រោះមានស្លឹកច្រើនជាន់និងពូកែអៀន។